ហ្នឹងហើយអ្នកគ្នាថ្ងៃហ្នឹងដែរគឺខ្ញុំដកយក Commander Alice នឹងយកមកលេងទៀតអ្នកគ្នានិយាយទៅរៀងជក់ចិត្តជាមួយនឹង Commander Alice នឹងបន្តិចអ្នកគ្នាព្រោះអីវារៀងស្រួលលេងអ្នកគ្នាវាអត់ទិញ hero មកដាក់ញ៉ៃញ៉ៃបរិយលើកន្លែងដែល stock ទុកយើងហ្នឹងណាបើទិញមកយើងប្រើ skill ចូល hero ណាយើងទិញមកចូលគ្នា auto ហ្មងអ្នកគ្នា hero តែពីរគឺចូលគ្នា auto ដែរដល់ពេលអញ្ចឹងវារៀងស្រួលលេងដែរណាយើងអត់ចាំបាច់ទិញមក stock ទុកអីអញញ៉ៃពេញណាពេញណីហ្នឹងឯណាអ្នកយើងទិញមកចូល auto យើងទិញមកចូល auto ហ្មងពេលអញ្ចឹងវារៀងតំណងដែរអ្នកគ្នាដល់ហើយខ្ញុំក៏ចូលចិត្តលេង Commander Alice ហ្នឹងទៅអ្នកគ្នាហើយដូចវគ្គហ្នឹងអញ្ចឹងអ្នកគ្នាអើយយើងលេងរើសកាត Gogo ទៅបានកាត Gogo របស់ Gusion អីចឹងណាហើយវាត្រូវបានអា friend យើងរើសកាត Gogo របស់ Gusion ទៅវាបាន strategy អា strategy ស្អីគេរូបព្រះខែមានប្រច័នរូបព្រះខែហ្នឹងហើយមានផ្កាយនៅកណ្ដាលអ្នកនេះអញ្ចឹងក៏ខ្ញុំបាន strategy ហ្នឹងហើយយើងលេងជាមួយ strategy ហ្នឹងបណ្ដោយអ្នកនេះមានដូចជាភាសា Aurora ហើយស្អីគេ Lunox អីហ្នឹងយើងលេងជាមួយ strategy ហ្នឹងបណ្ដោយអ្នកនេះអា strategy រូបព្រះច័ន្ទហ្នឹងណាអញ្ចឹងក៏យើងលេង strategy ហ្នឹងទៅហើយយើងដាក់ចូលអា strategy នឹងចូល Leomord យើងទៅរៀងអែមដែរអ្នកគ្នាគាត់ថា Leomord យើងពិបាកវាយគេតិចតែមិនអីទេយើងលា strategy ហ្នឹងហើយយើងលេងជាមួយ strategy អាកភៅរបស់ Leomord ហ្នឹងផងហើយដល់ពេលអាវគ្គចុងក្រោយនេះយើងដកអឺអពៈផូវីហើយនឹង Angela ហ្នឹងដែល strategy ស្អីគេអា strategy បូកមួយ hero មួយ hero ឲ្យជាមួយ Claude នេះណាអ្នកយើងក៏ដកអា Phoveus ហើយនឹង Angela ហ្នឹងចេញទៅហើយក៏យើងមើលចុះមើលឡើងយើងក៏ទិញ band នេះដាក់ទៀតទៅអ្នកនេះទិញ band ដាក់ជាមួយចយហើយវាជាមួយ Luo Yi នឹងដែរ Luo Yi យើងមានអា strategy រូបផ្កាយរូបខែនឹងដែរអ្នកនេះពេលអញ្ចឹងយើងក៏លេងអា strategy របស់ band មួយទៀតទៅអ្នកនេះរៀងអែមដែរណា band 2 star ហើយគ្រាន់តែបើកបើកឆាកឡើងលេងត្រីឆ្លាមទៅខាំគេបណ្ដោយពេលអញ្ចឹងវាតំណងដែរអ្នកនេះយើងបានលីអម៉តផងជីសេះផងអីផងហើយបានអារ៉ូរ៉ានោះតម្លាក់តកកទៀតហើយលូនមុចនោះលោតបាញ់ដូចស្អីទៀតអ្នកនេះនិយាយទៅវារៀងអែមដែរអ្នកនេះគាត់ខាងស្ដាយវាមានតែ3 skill របស់អឺ skill របស់ Alice មានតែ3យើងដាក់បានតែ3 hero បើយើងដាក់បានច្រើនដូចការជំនាន់ Commander ថាសមុន skill ទី1ដាក់បានទាំងអស់ហ្មងអានោះមិនបាច់ចាំដាក់ទេទិញមកចូល auto ហ្មងឲ្យតែចាប់ពី hero មាន2ឡើងទៅគឺវាបូកចូលគ្នា auto ហ្មងបើកាលដូចជំនាន់ Commander ថាសក្នុង skill ទី1មុននោះមិនដឹងជាអែមយ៉ាងណាទេអ្នកគ្នាហើយដូចវគ្គមិញយើងវាយចាញ់គេតែដល់មករើស sandbox នេះយើងរើសអា strategy ដែរឬមួយទៀតយើងដាក់ចូលជាមួយនឹង hero ណាដែលតំណងថាវាយគេឈឺណាយើងដាក់ចូលទៅវាបានជាមួយនឹង strategy របស់អឺ Leomord នឹងផងហើយយើងក៏ដាក់ចូលជាមួយនឹង hero Aurora នេះទៅព្រោះមើលទៅ Aurora ដូចជារៀងច្រើនជាងគេអ្នកគ្នាវាបូកផ្កាយរៀងច្រើនជាងគេអញ្ចឹងណាវារៀងច្រើនជាងលូនមកបន្តិចហើយណាមួយ Aurora វាតម្លាក់តកកបានដុំដុំផងហើយលូនណុចវាបាញ់បានតែម្នាក់ម្នាក់អ្នកគ្នាអញ្ចឹងក៏យើងសម្រេចចិត្តថាដាក់ចូល Aurora អីចឹងទៅអ្នកគ្នាអើយហើយកន្លែងហ្នឹងមានអីទេយើង refresh រមើលទិញ hero ទៅអស់លុយអ្នកគ្នាពួកអី round ចឹងក្រោយមិញយើងវាយចាញ់គេដល់អញ្ចឹងអាវគ្គអា round ហ្នឹងខ្ញុំមិនរំពឹងថាឈ្នះគេផងអ្នកគ្នាខ្ញុំគិតថាខ្ញុំលេខ2បាត់ហើយតែមានណាអ្នកគ្នាគ្រាន់តែដាក់ strategy រូបដាវនឹងចូល Aurora នោះមួយមានណាគ្នាទៅវាឈ្នះគេវិញវាទៅនិយាយទៅគិតទៅហ្គេមវាកលាប់ចាក់ចឹងមែនអ្នកគ្នាឃើញអត់អាមិញគិតតែចាញ់គេណាព្រោះអីមួយរោនមិញវាយចាញ់គេស្រាប់តែដូរដាក់តាម strategy វាចូល Aurora លេងទៅជាឈ្នះគេវិញអេក៏ទៅរៀងអែមដែរអ្នកគ្នា។